នេះព្រឹកថ្ងៃសុក្រទី8ខែវិច្ឆិកាឆ្នាំ2024អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែតុលានិងកំណត់ទិសដៅការងារខែវិច្ឆិកាឆ្នាំ2024ក្រោមអធិបតីភាពឯកឧត្តមល ாய் សំកុលអគ្គលេខាធិការព្រឹទ្ធសភានៅសាលសិក្ខាសាលាខាងជើងវិមានព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភាពចំណងអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីប្រធាននាយកដ្ឋានមានប្រសាសន៍ក្នុងកិច្ចប្រជុំនោះ ឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានមានប្រសាសន៍ថាខែតុលាគឺជាខែទី1នៃការចាប់ដើមសម័យប្រជុំលើកទី2ព្រឹទ្ធសភានីតិកាលទី5អគ្គលេខាធិការរដ្ឋានព្រឹទ្ធសភាមានភារកិច្ចមួយយ៉ាងខ្លាំងលើការផ្ដល់សេវាលើមុខងារតំណាងនិងការងារការទូតសភីទាំងក្របខ័ណ្ឌស្ថាប័ននិងក្របខ័ណ្ឌអន្តរជាតិតាមរយៈដំណើរទស្សនកិច្ចការងារនិងចូលរួមមហាសន្និបាតរបស់ថ្នាក់ដឹកនាំសមាជិក សមាជិកាប្រឹក្សាភិបាលនិងថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋានព្រឹក្សាភិបាលនៅក្រៅប្រទេសជាមួយគ្នានេះអគ្គលេខាធិការដ្ឋានព្រឹក្សាភិបាលក៏បានរៀបចំប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍និងបើកសមីប្រជុំលើកទី2ព្រឹក្សាភិបាលនីតិការទី5ប្រព្រឹត្តទៅបានល្អប្រសើរផងដែរ ទុ Beast ំទុំគ្នានោះអៃដាមអគ្គលេខាធិការព្រឹទ្ធសភាបានមានប្រសាសន៍ពំណំនៅការអគុណរបស់ថ្នាក់ដឹកនាំព្រឹទ្ធសភាជួនចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាដែលបានចូលរួមបច្ច័យក្នុងអង្គថ្នាក់សមាគម í មហាគ្រូសាខ្មែរ ដែលព្រួយផ្ដាំបុនដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃប្រជាជនចក្រកម្ពុជានិងសម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមដង្ហែទៅកាន់វត្តពូកេរីវង្សារាមក្នុងទឹកដីខ្មែរកម្ពុជាក្រោមស្ថិតក្នុងខេត្តត راف ិញនៃសាធារណរដ្ឋសង្គមនិយមវៀតណាមសម្រាប់ខែវិច្ឆិកានេះ ឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានណែនាំដល់ថ្នាក់ដឹកនាំអង្គភិបាលទាំងអស់ត្រូវត្រៀមផ្តល់សេវាលើមុខងារនីតិកម្មដោយត្រៀមរៀបចំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ក្នុងការបន្តសម័យប្រជុំលើកទី2ព្រឹទ្ធសភានីតិកាលទី5ជាមួយគ្នានេះក៏ត្រូវត្រៀមទទួលសេចក្តីព្រាងច្បាប់ស្តីពីរដ្ឋវិធិសម្រាប់ការគ្រប់គ្រងឆ្នាំ2025និងសេចក្តីព្រាងច្បាប់ស្តីពីការទូតថាវិការទូតទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2023ពីរដ្ឋសភាផងដែរ ក្នុងដំណើរការនេះត្រូវមានការចូលរួមពីអគ្គនាយកពពាន់ដូចជាអគ្គនាយកដ្ឋានស្រាវជ្រាវអគ្គនាយកដ្ឋានសេវាច្បាប់និងសមាគមភិបាលដែនដីដើម្បីត្រៀមត utorial កិច្ចការទាំងនេះក្រៅពីការងារការទូតសភីនិងសភីអន្តរជាតិអគ្គលេខាធិការដ្ឋានព្រឹទ្ធសភីត្រូវរៀបចំទស្សនកិច្ចរបស់សម្ដេចដីជោប្រធានព្រឹទ្ធសភីអញ្ជើញទៅប្រជេនាចៈអារ៉ាប៊ីសាអូឌីតរវតកាតានិងសាធារណរដ្ឋទូគីងារដើមខែធ្នូខាងមុខនេះបន្ថែមពីនេះ ត្រូវเตรียมចូលร่วมៀបចំមហាសន្និបាតសន្តិសិទ្ធអន្តរជាតិនៃបੰដាគណៈបកនយោបាយនៅអាស៊ីលើកទី12 ICAPP 12ដែលសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតធ្វើជាប្រធាន ICAPP 12ដែលបានស្នើឲ្យអាយ៉ដាំប្រាក់សុខុនអនុប្រធានទី1ប្រសិទ្ធិជាប្រធានគណៈកម្មការៀបចំ ក <Gã> ្នុងខែវិជការនេះផងដែរអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាត្រូវរៀបចំសិក្ខាសាលាក្នុងក្របខ័ណ្ឌសភាកម្ពុជាជាមួយនឹងសភាប្រាជ្ញាបារាំង APF នេះថ្ងៃទី12-13ខែវិជការឆ្នាំ2024ឲ្យប្រព្រឹត្តទៅបានរលូន។ ឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានស្នើដល់ថ្នាក់ដឹកនាំអង្គភិបាលត្រូវត្រៀមផ្តល់សេវាជូនថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍ពិធីបុណ្យឯករាជ្យ9វិច្ឆិកានិងព្រឹត្តិការណ៍ពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសម្ပះប្រខាយអស់អមបុក